កុំបំពានសន្និដ្ឋានកុំបំភ្លៃការបិទទីនេះស្ថានីយ៍វិទ្យុវិទ្យាកម្ពុជា 107.5 FM ចាអនុញ្ញាតគ្រប់ជ្រើសសួរប្រិយមិត្តអ្នកស្ដាប់ដែលកំពុងបានស្ដាប់វិទ្យុវិទ្យាកម្ពុជា 107.5 ទាំងអស់គ្នាសក្តិពេលនេះគឺវត្តមានរបស់សាច់ញាតិរបស់ប្អូនផោះដែលគាត់ឈ្មោះថាប្អូនផោះចារតមនីរតមនីបានមកដល់សាច់វិទ្យុវិទ្យាចាឥឡូវជួបគាត់សិនយើងស្ដាប់គាត់ spot សិនទៅចាំយើងចូលចាចែអ៊ុយចែហ្នឹងហើយចង់ភ្ញាក់ហ្នឹងហើយអញ្ចឹងយើងអរគុណ sponsor នៅក្នុងមិនតែម្ដងយើងអរគុណតែខាងកងហ្វូឡុងកងហ្វូឡុងគឺជានិមិត្តសញ្ញាប្រកាសទូរស័ព្ទដៃដែលជាមុខគេនៅកម្ពុជាមានតែខ្សែកាលនិងគ្រឿងឧបករណ៍សម្រាប់ទូរស័ព្ទគ្រប់ប្រភេទតែម្ដងលោកអ្នកដែលគាត់ត្រូវការកំបងទិញទៅដាក់ទៅលេខទូរស័ព្ទបានគឺលេខ016 777 075 075អរគុណបន្តតែខាងម្សៅតដោះគោហ្វ្រង់បេបេម្សៅតដោះគោហ្វ្រង់បេបេជាជម្រើសដ៏ល្អបំផុតសម្រាប់កូនលោកអ្នកអតិថិជនដែលគាត់ទិញហ្វ្រង់បេបេពីកន្លែងទៅមានការបញ្ចុះតម្លៃ 3% ជូននិងអតិថិជនដែលគាត់មានសំបុត្រកំប៉ុងហ្វ្រង់បេបេលេខ1លេខ2លេខ3តូចឬក៏ធំមួយកេះដូរបាន3កំប៉ុងអ្នកប្រើប្រាស់2អ្នកលក់1ព័ត៌មានបន្ថែមតេតាំងតខាងម្សៅតដោះគោហ្វ្រង់បេបេ012 809 721និងអរគុណបន្តតខាងតក្រែធម្មជាតិអូសេឡាជាតក្រែដែលល្អសម្រាប់សុខភាពរបស់លោកអ្នកតែម្ដងមានសារធាតុរ៉ែដូចជាមានម៉ាញ៉េស្យូមកាល់ស្យូមមានចាប់ពោតតែស្យូមដែលជួយរក្សានៅសុខភាពឈាមប្រមាណជាតិស្ករចាហើយជួយដល់ឆ្អឹងធ្វើឲ្យឆ្អឹងមានសុខភាពរឹងមាំហើយនឹងសម្ពាធឈាមនិងចរន្តបេះដូងនឹងគឺរក្សាឲ្យបានល្អតែម្ដងហើយជាពិសេសមាន pH 8.5 ជួយកាត់បន្ថយកម្រិតជាតិអាស៊ីតនៅក្នុងរាងកាយមាន pH 5ជួយរក្សាកម្រិត pH នៅក្នុងរាងកាយបានយ៉ាងល្អទៀតប៉ុនមានបន្ថែមតែកណ្ដាលតខាងតក្រៃធម្មជាតិអូសាឡាបានលេខទូរស័ព្ទលេខ015 98 42 52និងអរគុណបន្តតខាងម៉ូជូឡាគឺជាថ្នាំដុតថ្មីសម្រាប់ដែលនាំចូលមកពីប្រទេសថៃសម្រាប់លោកអ្នកដែលគាត់មានអាការៈស្រីថ្មីឈឺថ្មីឈាមតាមចាញ់ថ្មីរាគស៊ីថ្មីឬមួយក៏មានបញ្ហាធំខ្លួនមាត់កុំភ្លេចជាមួយនឹងថ្នាំដុតថ្មីម៉ូជូឡាវិធីប្រើគឺប្រើតែម្ដងតែប៉ុនគ្រាប់ពួកប៉ុណ្ណោះលោកអ្នកដែលគាត់ត្រូវការចែកចាយបន្តត្រឹមតែលេខទូរស័ព្ទបានគឺលេខ012 816 671សម្រាប់លោកអ្នកដែលគាត់មានជាព័ត៌មានឬក៏មានចង់ចូលរួមអាចតេតមកលេខទូរស័ព្ទតបខ្សែរបស់វិទ្យុវិទ្យាកម្ពុជាគឺលេខ010 2310 012 2310 និង0623 2310 ចា៎ព្រះមនីស្ដាប់កាលពីម៉ោងមុនគឺយើងបានជួបមួយម៉ាក់បោះអូនរតមនីចាគឺបងសៃលីនគាត់ថាឲ្យគាត់រៀបរាប់ថាកូនរបស់គាត់នឹងអត់ជួយពីចិត្តគាត់ទេមកដល់ ABC ហ្នឹងដូចមកលក់គេឈ្មោះគាត់ចាំគាត់និយាយមិនដឹងថានិយាយពីអីគាត់នឹងមិនខ្លះទេហើយគាត់ថាហេតុអីបានជាតរោះរឿងដល់ប្តីចុងនឹងវិញព្រោះអីគេមើលថែទាំគាត់ណាបងប្អូនអីបោះបង់ចោលគាត់អីគ្រប់គ្នាចឹងទៅកាគាត់មានហ្នឹងមិនមានបងប្អូនដល់តែគាត់អត់គាត់ក្រទៅអត់មានណាគេមើលឃើញគាត់ទេហើយដល់ពេលមកកូនគាត់ខំប្រឹងបំពេញគ្រប់បែបយ៉ាងខ្វះបីជើងខ្វះអីក៏គាត់បំពេញដែរនិយាយទៅគឺផ្គត់ផ្គង់ទាំងអស់សុខចិត្តលំបាកខ្លួនឯងប៉ុន្តែកូនបាយជីអត់មើលឃើញពីតម្លៃរបស់គាត់ទេហើយថ្ងៃមិញគាត់តាមរកកូនមែនគឺគាត់តាមរកមែនណាព្រោះនេះប៉លីសទៅជីដើរចង់ឲ្យប៉លីសទៅតាមដល់ផ្ទះទេព្រោះគាត់ចាំបានចូលផ្ទះមិញទេហើយគាត់ទៅរក